លោកអ៊ំស្រីម៉ិចនិងលោកអ៊ំស្រីគង់រួមជាមួយនឹងសំណក់សម្បុរខ្មៅមួយក្បាល ពួកគាត់តែងតែជួយការងារអនាម័យបោះសម្អាត ក្នុងអារាមដ្ឋានវត្តសិរីសាគរដូនស្ដើងជារៀងរាល់ថ្ងៃ លោកអ៊ំទាំងពីរមិនសូវមានសុខភាពល្អប៉ុន្មានទេ ថ្ងៃណាជាក៏ឃើញពួកគាត់ ហើយថ្ងៃណាឈឺក៏បាត់ពួកគាត់រីឯការរស់នៅអ៊ំទាំងពីរមានជីវភាពខ្វះខាត ហើយគាត់មកបំពេញការងារនេះគឺ ពួកគាត់មកដោយស្ម័គ្រចិត្តនិងដោយសទ្ធាជ្រះថ្លាហេតុដូច្នោះហើយខ្ញុំប្រកាសណាអាត្មាភាពគ្មានអ្វីទេ មានតែទឹកចិត្តដែលប្រកបដោយ ក្តីស្រឡាញ់និងការអាណិតចែករំលែកនៅទេយ្យវត្ថុគ្រឿងឧបភោគបរិភោគខ្លះខ្លះៗនិងបច្ច័យមួយចំនួន ពីអ្នកកូនក្លួចជូនដល់ពួកគាត់ដើម្បី សម្រួលសេចក្តីទុក្ខលំបាកប្រចាំថ្ងៃសូមអរគុណដល់សេចក្តីព្យាយាមនិងការលះបង់របស់លោកអ៊ំទាំងពីរសុខាវហង្អនាមយ៉ាងហោតិអនាម័យខ្ពស់រស់បានយូរការបោសសម្អាតក្នុងទីអារាម ឬបូជនីយដ្ឋាននានា ធ្វើឲ្យអ្នកបានទទួលនូវអានិសង្សច្រើនណាស់ពិសេសក្នុងពេលបច្ចុប្បន្ននេះតែម្ដង ធ្វើឲ្យមានសុខភាពល្អទាំងផ្លូវចិត្តនិងផ្លូវកាយសូមអរព្រះគុណនិងអរគុណ ឡើងទៅវាចាប់ចាប់ទៅវាដាក់នៅមុខព្រះទៅដាក់នៅមុខព្រះនេះនេះអត់ខាងដាក់ខាងនេះមកលើខាងអូយអឺនេះលើចុះលើជង្គង់ចុះអឺ ណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ៊ីមាស្មិងវាសេមន្តេមាសង្វសង្វេមិអ៊ីមាស្មិងវាសេមន្តេមាសង្វសង្វេមិអ៊ីមាស្មិងវាសេមន្តេមាសង្វសង្វេមិខ្ញុំ សង្វេមិអ៊ីមាស្មិងវាសេម តោសមាសម្ពុទ្ធស្សៈអ៊ីមស្មិងវាសេអ៊ីមន្តេមាសង្វសង្វេមិអ៊ីមស្មិងវាសេអ៊ីមន្តេមាសង្វសង្វេមិអ៊ីម សាការចូលឆ្នាំព្រះវិសាគឺចូលឆ្នាំរដូវភ្លៀងរដូវនេះជារដូវភ្លៀងដូច្នេះភិក្ខុសង្ឃយើងត្រូវត្រាច់ចងទុកចិត្តពីចិត្តឆ្នាំណាត្រូវនាំគ្នានៅពីវត្តណាមួយឥឡូវនេះយើងទាំងអស់គ្នាបាន បើសិនជាបងប្រុសបងស្រីដែលកំពុងតែមានអាការៈដូចជាចុកឆ្អល់លមួភើច្រាសម្រានមិនសូវលក់បាយមិនសូវបានបើនិយាយពីអណ្ដាតវិញអណ្ដាតសហូបអីមិនសូវមានរសជាតិឈឺក្បាលធីងថងសម្រានមិនសូវលក់ហើយបើនិយាយពីខ្នងវិញរៀងចុកកន្លែងបោះដៃផុតនេះបងប្អូនបើនិយាយពីស្បែកវិញគឺស្បែកស្ងួតស្បែកស្អាតមិនសូវស្រស់ថ្លានេះគឺជាអាការៈក្រពះពោះវៀនបងប្អូនអរគ្នា ហើយថ្ងៃនេះដែរគឺនាងខ្ញុំចង់មកណែនាំអំពីថ្នាំប្រភេទជាប្រភេទថ្នាំខ្មែរមួយដែលសន្សំសន្សំជាដាច់អត់មានប៉ះពាល់អ្វីផ្សេងទាំងអស់បងប្អូនហើយបើសិនជាបងប្អូនទាំងអស់គ្នាបានប្រសាថ្នាំនេះហើយគឺបាត់ចុកឆ្អល់លមួភើច្រាដកដង្ហើមមកតិចស្បែកភ្លឺថ្លាស្បែកភ្លឺថ្លាចាប់ពីរយៈពេលពី3ថ្ងៃទៅ5ថ្ងៃបងប្អូនទាំងអស់គ្នាមួយវិញទៀតគឺត្រូវហូបតមរយៈពេលហូបថ្នាំផងដែរបងប្អូនរបៀបប្រើกระดาษតមគឺមាននៅលើកញ្ចប់នឹងស្រេចបងប្អូន សម្រាប់តម្លៃគឺមួយឈុត120,000រៀលមាន6កញ្ចប់ប្រសាបានជិត2ខែបងប្អូនមាន free សេវាដឹក25ខេត្តក្រុងហើយបើសិនជាបងប្អូនទាំងអស់គ្នាមានចម្ងល់បន្ថែមអាចតាក់ទងទៅ page ឱសថបុរាណខ្មែរសញ្ញាអង្គរបានក៏ដូចជាអាចតាក់ទងទៅលេខទូរស័ព្ទនៅខាងលើនេះបានដែរបងប្អូនទាំងអស់គ្នាមួយវិញទៀតថ្នាំនេះ អត់មានជាតិចប់ជាតិល្វីងទេបងប្អូនគឺឈ្ងុយឈ្ងុយដោយតែអញ្ចឹងអត់មានពិបាកហូបទេបងប្អូនឆ្ងាញ់ហ្មងបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនផឹកពីបានពី3ថ្ងៃរហូតដល់5ថ្ងៃទៅដកដង្ហើមមកតិចការសម្រានលក់ស្រួលជាងមុនស្បែកយើងភ្លឺថ្លាបាត់ចុកឆ្អល់លមួភើច្រាលអាការៈកន្លែងចុករួយកន្លែងបោះដៃផុតហ្នឹងក៏បាត់ដែរបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនចាប់ផ្ដើមអឺចាប់ផ្ដើមតាមដានអាការៈពី3ថ្ងៃរហូតដល់5ថ្ងៃហើយអាសាឈឺក្បាលញឹកញាប់ធីងធងសម្រានមិនសូវលក់ហ្នឹងចូលពី5ថ្ងៃទៅចាប់ផ្ដើមធូរខ្លាំងតែម្ដងបងប្អូនតែត្រូវតមរយៈពេលហូបថ្នាំផងបើនិយាយពីពោះវិញបាត់ចុកឆ្អល់លមួភើច្រាបងប្អូនតែងតែយើងហូបអីអត់សូវដឹងរសជាតិដោយសារតណ្ដាតយើងពណ៌សក៏ដូចជារៀងពេលដែលវាវារៀងថងតឹងតឹងកន្លែងនេះបងប្អូនវារៀងដល់ដល់មកលើហ្នឹងភាសាបានរយៈពេលមួយអាទិត្យអាហ្នឹងគឺបាត់តែម្ដងបងប្អូនអរគ្នាតែត្រូវតមរយៈពេលហូបថ្នាំផងបងប្អូនជាចុងក្រោយនេះខ្ញុំសូមអរគុណបងប្អូនអរគ្នាដែលកំពុងតែទស្សនាវីដេអូមួយនេះជម្រាបលាបងប្អូនអរគ្នា។